កម្មវិធីហើយដល់មកហើយចាប់ដល់មកប្រទេសផកសំហើយចូលសំលឹងរបស់សកលជើងសកលយាមកដើម្បីប្រទេសផកសំយកចាក់ទៅទីតោនៅតាមកន្លែងរៀបខ្លួនព្រោះព្រះសង្ឃលោកនឹងនិមន្តបណ្ឌបាទនៅជុំវិញបរិវេណខាងក្នុងសាលនេះបាទអញ្ចឹងសូមបងប្អូនអញ្ជើញរួមគ្នាពួកយើងមកនៅ15វិធានទៅតាមមួយរលងប្រហែលជា15ដល់20វិធានលោកអាចារ្យលោកនឹងចាប់ផ្ដើមកម្មវិធីបាទដូច្នេះបងប្អូនដែលទើបនឹងជួយមកសូមអាចារ្យរួមគ្នាបុរាណដោយយកសំខាន់ចំណាមនិងបង្ហាញនឹងមកពីខាងមុខដើម្បីធ្វើកិច្ចវេប្រគេដល់ព្រះសង្ឃហើយចំណាយចំណាមវាយបងប្អូនទុកតាមកន្លែងចុះដើម្បីនឹងធ្វើពិធីរបស់បាទព្រះសង្ឃលោកនឹងនិមន្តបងប្អូនជួយនឹងបរិវេណក្នុងសាលនៅសប្តាហ៍នៅនេះបងប្អូនដែលមានបំណងលោកគ្រូដើម្បីអង្គុយកសលដើម្បីពូជាដល់ប្រាថ្នាក្រៃនិងដើម្បីអង្គុយកសលជូនបងប្អូនបព្វការីជនបងប្អូនអាចបត់ភូមិនៅខាងក្នុងនេះទីដែលមានទៀននៅខាងមុខទីសក្ការៈនេះហើយប៉ុន្តែសូមយកទឹកបត់នៅក្នុងនៅខាងក្រៅបាទគឺតាមច្រកចេញខាងជ្រៃដៃបាទយើងមានកន្លែងបត់ភូមិនៅទីនោះបាទចឹងសូមសូមអរគុណដល់ស្លាប់ប្រកាន
កម្មវិធីចាប់ដើមបើថាចង់ថតថតឲ្យពេលកម្មវិធីចាប់ដើមកុំថតណាពេលកម្មវិធីចាប់ដើមកុំថតណាពេលបើថាថតថតឲ្យណាពេលកម្មវិធីចាប់ដើមកុំថតអឺបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបងប្អូនដែលមានបំណងឲ្យគូបាទីយកទៅទីនៅខាងក្នុងសាលនោះហើយសូមជួយទៅខាងក្រៅមិនឲ្យជួយដៃHello.